អកតាអកតាអើយអកតាប្តីកំឡាញ់ចិត្តអូនអកតាអកតាមិនបានជាឯងគិតខ្លែងចឹងអកតាអកតាចាអើយមិនបានជាអកតាឯងអកតាឯងគិតខ្លែងចឹងហ่าប្តីអើយប្តីអើយប្តីប្តីមិននិយាយជាមួយប្រពន្ធសិនមកប្រពន្ធប្រពន្ធធ្វើទៅព្រោះតែប្រពន្ធប្រពន្ធខាងប្រពន្ធចង់ឲ្យប្តីលងទៅតាមិនបានប្តីឯងគិតខ្លែងសម្រាប់ខ្លួនចឹងប្តីប្តីអើយប្តីបងប្អូនអើយបងប្អូនជួយប្តីខ្ញុំផងប្តីខ្ញុំលោតទឹកសម្រាប់ខ្លួនហើយបងប្អូនជួយប្តីខ្ញុំផងប្រពន្ធដឹងក៏ហើយប្រពន្ធជប់ឈ្លោះជាមួយប្តីហើយប្តីប្តីអើយប្តីសន្យាជាមួយប្រពន្ធហើយថាបើប្តីប្តីថាបើមិនបានកើតថ្ងៃជាមួយគ្នាក៏អាចស្លាប់ថ្ងៃជាមួយគ្នាដែរប្តីអកចាអើយចាំប្រពន្ធផងណាប្រពន្ធទៅកំដរប្តីដែររឿងបញ្ញាស្នេហ៍បញ្ញាបេះដូងផ្សាយជូនទស្សនារៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃព្រហស្បតិ៍ពេលម៉ោង 8 ដល់ម៉ោង 9 យប់លើកញ្ចក់ទូរទស្សន៍បាយ័ន